បញ្ហារឿងសម្រាប់ចិត្តហ្នឹងខ្លាំងមែនតើគួរតែរៀនមុខវិជ្ជានេះឬក៏មុខវិជ្ជានោះគួរតែបើក business នេះឬក៏ business នោះគួរតែបន្តឬក៏គួរតែបែកបាក់គួរតែលែងឬក៏គួរតែនៅជាមួយគ្នាជាប្តីប្រពន្ធវល់ហ្មងឧទាហរណ៍មួយថ្ងៃទៅនិយាយជាមួយអ្នកនេះសម្រាប់ចិត្តយកនេះទៅនិយាយមួយអ្នកនោះសម្រាប់ចិត្តយកនោះមួយថ្ងៃដូរ4 10ដងអីគឺការសម្រាប់អានឹងគ្រោះថ្នាក់មែនតើវាកើតទៅជាជំងឺវិបត្តិខ្លួនឯងទៅវិញអញ្ចឹងបានបាជួនជាបាល់ទៅបើមានជំរើស1 2 3ប្រមូលជំរើសនឹងយកមកដាក់លើតុកសួរយោបល់គេឲ្យអស់បងប្អូនមិត្តភ័ក្តិអីទាំងអស់ថាលើក្នុងចំណោមជំរើស1 2 3ហ្នឹងលក់មួយណាល្អជាងគេសួរយោបល់គេឲ្យអស់ហើយចុងក្រោយកុំយើងអ្នកសម្រាប់ចិត្តខ្លួនឯងអឺចម្លើយកខកអញ្ចឹងចាស់រើសយកកមួយចាស់ចុងក្រោយគេហ្នឹងហើយពេលណារើសហើយប្រាប់ខ្លួនឯងហាមដូរអានឹងខ្ញុំបានគិតអស់ហើយខ្ញុំបានសួរយោបល់គេអស់ហើយខ្ញុំកាល់កលេមានន័យថាគិតអំពីផលប៉ះពាល់និងផលប្រយោជន៍រួចអស់ហើយអានឹងជាជម្រើសល្អជាងគេហើយទៅអានឹងទៅហើយបើវាខុសបើវាត្រូវកុំបន្ទោសគេកុំបន្ទោសឯងកុំបន្ទោសអ្នកនេះអ្នកនោះកុំដេកជេរស្ដីឲ្យខ្លួនឯងថានឹងខ្ញុំប្រឹងអស់ពីលទ្ធភាពពេលដែលខ្ញុំសម្រាប់ចិត្តហ្នឹងខ្ញុំចាប់យកអានឹងខ្ញុំគិតថាត្រូវប៉ុន្តែឥឡូវបើវាទៅជាខុសវាជារឿងធម្មតាកុំស្ដីបន្ទោសឲ្យខ្លួនឯងចាប់ផ្ដើមជំរើសមួយសារជាថ្មីហើយអានឹងបានអត់អញ្ញាញ៉ៃហើយបើសិនជាអន្តេអន្តាយវិលវល់ដូចជាយើងបើកឡានឲ្យដល់ផ្លូវបំបីជា2ជា3ហើយយើងមិនដឹងផ្លូវណាចឹងវាវល់ហ្មងអានឹងមានគ្រោះថ្នាក់ដល់ជីវិតតែក្នុងពុទ្ធសាសនាលោកហៅថាមនុស្សមានវិជ្ជាកិច្ឆាមានន័យថាសង្ស័យថាវាមិនដឹងថាត្រូវចាប់អីឲ្យពិតប្រាកដហើយតែអត់ដឹងថាចាប់អីឲ្យពិតប្រាកដហើយជីវិតអត់អាចទៅមុខបានឆ្ងាយទេវាវល់វល់ហើយធ្វើឲ្យមានវិបត្តិទាំងការងារវិបត្តិផ្លូវចិត្តហើយទំនាក់ទំនងក៏មិនល្អគេធុញណាមិនដឹងជាស្អីទេអញមួយថ្ងៃមួយថ្ងៃដើរទៅសួរគេសួរឯងរឿងធ្វើអញ្ចេះធ្វើអញ្ចឹងមិនព្រមចេះម្ចាស់ការខ្លួនឯងអានឹងមកពីយើងគេហៅមនុស្សសាវាច្រើនហ្នឹងมันបានសេចក្តីសុខក្នុងជីវិតហើយក៏គេមិនសូវទុកចិត្តមនុស្សនឹងដែរបើសិនជាផ្លាស់ប្ដូរចិត្តមួយថ្ងៃមួយ10ដងចឹងអញ្ចឹងចាប់មួយណាចាប់ឲ្យប្រកាសប្រមូលព័ត៌មានឲ្យគ្រប់គ្រាន់ហើយចាប់ឲ្យជាប់ហើយធ្វើដំណើរឲ្យបានឆ្ងាយបលັດតផលយ៉ាងណាគ្រប់ស្ដីបន្ទោសគេហើយផាំងសាជាថ្មីបើខុសបើល្អអានឹងយើងថាអឺអញរើសជំរើសហ្នឹងល្អបើខុសរើសជំរើសថ្មីមួយទៀតអត់មកទៅនេះពេលវេលាយូរតិចទើបដឹងថាមនុស្សហ្នឹងមនុស្សល្អឬក៏មិនល្អក្នុងពុទ្ធសាសនាខ្ញុំកណាត់សមភាពចង់បង្ហាញអំពីលក្ខណៈរបស់មិត្តល្អអាមិត្តមិនល្អហើយនិងមិត្តល្អនេះមិត្តមិនល្អគឺមិត្តហ្នឹងឃើញតែប្រយោជន៍ចង់បានប្រយោជន៍មកខ្លួនឯងឯងនៅពេលដែលអ្នកនឹងមានមុខមានមាត់មានលុយមានកាក់មានកិត្តិយសគេឈ្មោះរត់ទៅរកគ្នាហើយដល់ពេលអស់ទៅលែងរាប់អានគ្នាហើយមិត្តល្អតែសម្ដីយោបច្ចើចបច្ចើបច្ចប់ជើងលើកដៃដើម្បីបានប្រយោជន៍មកខ្លួនល្អតែសម្ដីឯងហើយបើថាអត់អីចាំខ្ញុំជួយអត់អីចាំខ្ញុំជួយបានតែខ្ញុំចាំខ្ញុំជួយហ្នឹងប៉ុន្តែម្ដាយឃើញជួយអីឯងមនុស្សហ្នឹងសន្យាខ្យល់អាហ្នឹងក៏មិនស្រួលដែរទី4ចាក់បដោយតាមអាយើងនិយាយខុសក៏ល្អអានិយាយត្រូវក៏ល្អអត់ប្រាប់ថានេះខុសហើយអានោះត្រូវហើយអត់ទេគឺថាអូយល្អណាស់អូយលោកជំទាវអូយឯអាដាមល្អណាស់អូយបងត្រូវហើយត្រូវហើយអត់មានអត់មានប្រឆាំងអត់មានប្រាប់ថាវាខុសវាត្រូវអីឯងទី4នំផឹកនំស៊ីនំដើរលេង
នំលេងលបែងអីទាំងអស់ហ្នឹងអាហ្នឹងសិតតែជាគ្រោះថ្នាក់ហើយអាហ្នឹងលក្ខណៈរបស់មិត្តមិនល្អ4យ៉ាងឥឡូវសុំទៅមួយទៀតលក្ខណៈរបស់មិត្តល្អវិញនេះជួយជួយទុក្ខរៈបបាប្របិនអីហ្នឹងគឺថាមានឧបការៈប្រឹងប្រែងជួយឧបត្ថម្ភទី2រួមសក់រួមទុក្ខពេលគ្រោះថ្នាក់ពេលភ្លើងឆេះផ្ទះពេលមានរឿងមានហាវអីមកអោមងអាត្មាធ្លាប់ជួបញោមម្នាក់ដែលគាត់ភ្លើងឆេះផ្ទះទៅគាត់រស់ស៊ីម្រេចដល់ភ្លើងឆេះផ្ទះទៅមិត្តភក្តិដែលធ្លាប់រស់ស៊ីជាមួយនឹងអើខ្ចីលុយអើខ្ចីលុយនឹងអត់ទាំងមានយកស្អីទៅប្រចាំហ៎យករហូតបានអ្នកនឹងងើបឡើងវិញអានឹងមិត្តនឹងពិបាកមែនតើអារួមសក់រួមຕົកនឹងហើយទី3មិត្តណែនាំប្រយោជន៍ឲ្យយោមានអាហារូបករណ៍បើកមុខលបនេះចំណេញយោមើលទៅមានឱកាសធ្វើនេះបានចម្រើនអីចឹងប្រាប់គ្នាអត់កំណាញ់តែម្នាក់ឯងឯងចែករំលែកហើយទី4ចេះឈឺឆ្អាលមិនមើងភ្នែកទេឃើញគ្នាពិបាកឃើញ